កំណត់ផ្លូវជាតិលេខ 6 ពីផ្លូវច្រកប្រលានយន្តហោះថ្មីដល់ក្រុងសៀមរាបត្រូវពង្រីកបន្ថែមដើម្បីសម្រួលលំហូរចរាចរណ៍ក្រសួងសាធារណការនិងដឹកជញ្ជូនបានពិនិត្យនិងពិភាក្សាជាមួយដំណាងក្រុមហ៊ុនសំណង់អន្តរជាតិដើម្បីត្រៀមពង្រីកកំណត់ផ្លូវជាតិលេខ 6កិច្ចចាប់ពីចំណុចផ្លូវចូលអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គររហូតដល់ក្រុងសៀមរាប ដែលមានប្រវែងចិត្ត26គីឡូម៉ែត្រដើម្បីបង្កើនសមត្ថភាពដឹកជញ្ជូននិងសម្រួលដល់លំហូរចរាចរណ៍នៅក្រៅការដាក់ឲ្យប្រើប្រាស់ពលានយន្តហោះថ្មីនេះយោងតាមការបង្ហាញពីអាយដមលឹមស៊ីដានីនរលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានបានដឹងថាពលានយន្តហោះថ្មីនៃខេត្តសៀមរាបនឹងត្រូវបើកដំណើរការសាកល្បងនៅឆ្នាំក្រោយនេះហើយដូចនេះក្រសួងនឹងត្រូវការសិក្សាលើលទ្ធភាពពង្រីកកំណត់ផ្លូវជាតិលេខ 6ចាប់ពីច្រកចូលពលានយន្តហោ
្រជាពលរដ្ឋជាពិសេសវិស័យដឹកជញ្ជូនឲ្យបានប្រសើរជាងមុនគម្រោងពង្រីកកំណត់ផ្លូវជាតិលេខ6នេះត្រូវបានក្រសួងសាធារណការដឹកជញ្ជូនលើកយកមកពិភាក្សាជាមួយនឹងក្រុមហ៊ុនសំណង់សៀងហៃដោយសិក្សាលើបច្ចេកទេសសាងសង់ស្របទៅតាមស្តង់ដារថ្មីដើម្បីធានាដល់ការប្រើប្រាស់ដូចជាបច្ចេកទេសប្រព័ន្ធរំដោះទឹកភ្លៀងធានាដល់គ្រឹះផ្លូវស្រទាប់ខាងក្នុងការរក្សាដើមឈើធំៗសងខាងផ្លូវរក្សាសីតុណ្ហភាពត្រជាក់និងរៀបចំសួនពុះចៃទ្រុងផ្លូវដែលបង្កើនសោភ័ណភាពដល់ការធ្វើដំណើរផងដែរសូមបញ្ជាក់ផងដែរថាគម្រោងពង្រីកកំណត់ផ្លូវជាតិលេខ6ចាប់ពីច្រកចូលប្រលានយន្តហោះដល់ក្រុងសៀមរាបនឹងចាប់ផ្ដើមពីគីឡូម៉ែត្រលេខ293+650រហូតដល់គីឡូម៉ែត្រលេខ313+590ដោយសរុបមានប្រវែង 19.94 គីឡូម៉ែត្រគិតមកដល់ពេលនេះក្រសួងបានបូកសរុបរបាយការណ៍សិក្សាពីលក្ខខណ្ឌបរិស្ថានសិក្សាលំហូរចរាចរណ៍សិក្សាបច្ចេកទេសសាងសង់ប៉ាន់ស្មានតម្លៃនិងហិរញ្ញវត្ថុព្រមទាំងវាតម្លៃផ្នែកសេដ្ឋកិច្ចអត្ថប្រយោជន៍ដែលទទួលបានមកវិញផងដែររុស្ស៊ីងាកទៅសម្រុកទិញរថយន្តមួយទឹករបស់ប្រទេសជប៉ុនខណៈដែលផលិតកម្មក្នុងស្រុកដាំក្បាលចុះខណៈដែលឧស្សាហកម្មរថយន្តក្នុងស្រុកដាំក្បាលចុះខ្លាំងដោយសារតែប៉ះពាល់ពីទុនកម្មរបស់លោកខាងលិចប្រទេសរុស្ស៊ីបានងាកទៅសម្រុកទិញរថយន្តមួយទឹកដោយក្នុងនោះរថយន្តមួយទឹករបស់ប្រទេសជប៉ុនគ្របដណ្ដប់ជាង 3/4 នៃរថយន្តដែលត្រូវបាននាំចូលយោងតាមទិន្នន័យដែលទីភ្នាក់ងារព័ត៌មានរយទ័រទទួលបាននឹងចុះផ្សាយកាលពីថ្ងៃប្រហ័សទី3ខែវិច្ឆិកាបានឲ្យដឹងថាការលក់រថយន្តថ្មីដែលផលិតនៅក្នុងប្រទេសរុស្ស៊ីបានសំយងក្បាលចុះខ្លាំងចាប់តាំងពីរដ្ឋាភិបាលក្រុងមូស្គូបានបញ្ជូនទាហានរាប់សែននាក់ចូលឈ្លានពានប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈដើមឆ្នាំនេះដែលនាំឲ្យលោកខាងលិចនិងបណ្ដាសម្ព័ន្ធមិត្តដាក់ទណ្ឌកម្មបន្តបន្ទាប់ទៅលើរុស្ស៊ីការដាក់ទណ្ឌកម្មទាំងនេះដែលធ្ងន់ធ្ងរបំផុតមិនធ្លាប់មានបានធ្វើឲ្យរុស្ស៊ីពិបាករកទិញគ្រឿងបន្លាស់ហើយក្រុមហ៊ុនផលិតបរទេសមួយចំនួនក៏បានផ្អាកដំណើរការនៅក្នុងប្រទេសនេះដែរធនាគារកណ្ដាលរបស់រុស្ស៊ីបាននិយាយការពីចុងខែមុនថាការដកខ្លួនចេញរបស់ក្រុមហ៊ុនទាំងនោះបូករួមរូបិយប័ណ្ណរុស្ស៊ីរូបែលឡើងថ្លៃផងនោះបានជំរុញឲ្យតម្រូវការរថយន្តមួយទឹកពីតំបន់អាស៊ីកើនឡើងខ្ពស់ដោយបញ្ហាប្រឈមផ្នែកដឹកជញ្ជូនធ្វើឲ្យតម្លៃហក់ឡើងខ្ពស់ប្រមាណជា 10% នៅក្នុងខែកញ្ញាបើធៀបទៅនឹងដើមឆ្នាំនេះការនាំចូលដែលធ្លាប់តែគ្របដណ្ដប់ប្រមាណជា 1/5 នៃទំហំទីផ្សាររុស្ស៊ីដែលនឹងស្មើពាក់កណ្ដាលនៃប្រាក់ចំណូលមិនទាន់បានធូរស្បើយនៅឡើយទេ។ទិន្នន័យទីភ្នាក់ងារវិភាគរបស់រុស្ស៊ី Autostar បានបង្ហាញថាការនាំចូលរថយន្តថ្មីៗនៅក្នុងខែសីហាគឺទាបជាងកម្រិតក្នុងខែកុម្ភៈប៉ុន្តែរថយន្តមួយទឹកបានកើនឡើងទ្វេដង 11.055 គ្រឿងឈានដល់ 23.117 គ្រឿង។ទិន្នន័យដដែលបានបង្ហាញថា 76% នៃរថយន្តមួយទឹកត្រូវបាននាំចូលពីប្រទេសជប៉ុនហើយទី2គឺប្រទេសបេឡារុសដែលមានចំនួន 5.3% ក្រុមហ៊ុនផលិតរថយន្តជប៉ុន Nissan កាលពីខែមុនបានខាត់បង់រហូតដល់$686 លានក្រោយពីសុខចិត្តប្រគល់អាជីវកម្មរបស់ខ្លួននៅក្នុងប្រទេសរុស្ស៊ីឲ្យទៅក្រុមហ៊ុនរដ្ឋរុស្ស៊ីកាន់កាប់ជាថ្នូរនឹងប្រាក់1 €ខណៈដែលក្រុមហ៊ុនជប៉ុនមួយទៀតគឺ Toyota បានបញ្ចប់ការផលិតរថយន្តនៅក្នុងប្រទេសនេះតែម្ដង។